ក្នុងគម្ពីរទំនុកតម្កើងជំពូក18ខ30ព្រះបន្ទូលបាននិយាយថាឯព្រះផ្លូវនៃទ្រង់គ្រប់លក្ខសេចក្តីជំនួយនៅក្នុងដំណើរជីវិតដែលយើងបានលឺពាក្យគ្រប់លក្ខគឺសំខាន់ណាស់សម្រាប់មនុស្សហើយយើងត្រូវពិចារណាឲ្យបានច្បាស់លាស់ហើយជាក់ច្បាស់ចំពោះពាក្យគ្រប់លក្ខនេះហើយព្រះបន្ទូលបានបើកសម្ដែងពីតួអង្គព្រះបង្ហាញពីផ្លូវព្រះអង្គគ្រប់លក្ខតើព្រះម្ចាស់ចង់បង្ហាញពីអ្វីសម្រាប់ឲ្យយើងយល់នៅក្នុងអត្ថន័យគ្រប់លក្ខនេះព្រះបន្ទូលតែងតែប្រៀបធៀបឲ្យយើងពិចារណាពាក្យថាផ្លូវផ្លូវនៅក្នុងព្រះបន្ទូលព្រះគឺជាអង្គព្រះអង្គព្រះគឺជាផ្លូវសម្រាប់មនុស្សដែលត្រូវដើរតាមត្រូវចូលទៅក្នុងផ្លូវនោះទើបយើងអាចមានសិទ្ធក្លាយជាអ្នកដែលបំពេញទៅគោលបំណងប្រាថ្នាដែលខ្លួនប៉ងដែលទ្រង់អាចជួយយើងបានបើយើងនៅក្នុងផ្លូវរបស់ផងព្រះអង្គបើយើងដើរជាមួយព្រះអង្គនៅក្នុងផ្លូវដ៏ពិតនេះផ្លូវជាអង្គព្រះប៉ុន្តែនៅក្នុងគម្ពីរយូហានជំពូក6ខ1បាននិយាយថាកាលដើមដំបូងមានព្រះបន្ទូលកាន់តែឲ្យយើងឃើញលក្ខណៈដែលទ្រង់ប្រៀបធៀបជាផ្លូវដូច្នេះផ្លូវគ្រប់លក្ខគឺព្រះម្ចាស់ចង់បង្ហាញថាព្រះបន្ទូលនៃព្រះគ្រប់លក្ខគ្រប់លក្ខសម្រាប់សេចក្តីល្អដល់មនុស្សដែលមានបំណងចង់បានសេចក្តីគ្រប់លក្ខនេះដូច្នេះដែលបងប្អូនបានមើលព្រះបន្ទូលបងប្អូនដែលឮព្រះបន្ទូលព្រះគឺជាសេចក្តីគ្រប់លក្ខនៃព្រះដែលបានបើកសម្ដែងចេញសម្រាប់ឲ្យមនុស្សបានលើកព្រះបន្ទូលនៃព្រះគ្រប់លក្ខដល់អស់អ្នកដែលបានលើកអ្នកដែលបានស្ដាប់ហើយអ្នកដែលបានទទួលយកសម្រាប់ឲ្យជីវិតយើងចិត្តយើងបានដើរចូលទៅក្នុងផ្លូវរបស់ផងព្រះអង្គគឺល្អណាស់ដល់ជីវិតដែលយើងរស់នៅលើលោកសព្វថ្ងៃនេះនៅក្នុងគម្ពីរសុភាសិតជំពូក30ខ5បាននិយាយថាគ្រប់ទាំងព្រះបន្ទូលនៃព្រះសុទ្ធតែបរិសុទ្ធទ្រង់ជាខែលដល់អស់អ្នកដែលពឹងជ្រកក្នុងទ្រង់កាន់តែវិសេសមែនទែនបងប្អូនណាដំបូងគ្រាន់តែជាភាពគ្រប់លក្ខដូច្នេះព្រះបន្ទូលបានបន្ថែមទៀតដើម្បីបំពេញឲ្យចំណង់នៃចិត្តមនុស្សអាចយល់ដឹងថាគ្រប់ទាំងព្រះបន្ទូលនៃព្រះសុទ្ធតែបរិសុទ្ធគឺជាភ
ភាពខ្ពង់ខ្ពស់នៃព្រះបន្ទូលព្រះដែលព្រះម្ចាស់បានបញ្ចេញមកសម្រាប់ដល់ជីវិតមនុស្សលោកបើសិនជាព្រះបន្ទូលនេះធម្មតាដូចជាពាក្យសាមញ្ញនោះមនុស្សលោកគ្មានការចាប់អារម្មណ៍ឡើយប៉ុន្តែដោយសារព្រះបន្ទូលនេះគ្រប់លក្ខដោយសារព្រះបន្ទូលនេះបរិសុទ្ធទើបទាញចិត្តនៃមនុស្សមួយចំនួនដែលមានការប៉ះពាល់ក្រោយពីពេលបានឮបានស្ដាប់ធ្វើឲ្យយើងមានចំណង់ចង់បានពីព្រោះជាសេចក្តីមួយវិសេសលើសអស់ជាងភាពធម្មតាពាក្យសម្ដីដែលមាននៅលើលោកីយ៍នេះដូច្នេះហើយបានជាព្រះបន្ទូលនៃព្រះមានប្រជេស្តាជាសក្តិលក្ខកំបាំងដែលយើងមិនអាចយល់បានទល់តែវិញ្ញាណយើងបានប៉ះជាមួយនឹងអំណាចប្រជេស្តារបស់ផងព្រះអង្គទើបយើងដឹងថាអូព្រះបន្ទូលនេះគឺគ្រប់លក្ខគឺបរិសុទ្ធពិតណាស់ចឹងហើយបានជាវិញ្ញាណយើងដងហក់ស្រែករោគព្រះបន្ទូលនៃព្រះកុំអស់ឆ្ងល់ពីខ្លួនយើងហេតុអ្វីបានជាឥឡូវនេះខ្ញុំស្រែកខ្ញុំដងហក់រោគព្រះបន្ទូលព្រះពីព្រោះភាពបរិសុទ្ធវិសេសណាស់សម្រាប់សេចក្តីត្រូវការដែលមនុស្សលោកចង់បានដែលយើងក៏រោគមិនឃើញអរគុណដែលព្រះបន្ទូលព្រះបានបើកសម្ដែងចេញពីបំណងដែលមនុស្សលោកចង់បានព្រះអង្គបង្ហាញដល់អស់អ្នកដែលបានឮត្រិះរិះហើយពិចារណាព្រះក៏បានលើកព្រះបន្ទូលដល់បរិសុទ្ធនេះខ្ពស់ជាងនាមព្រះអង្គមនុស្សបានលើកព្រះបន្ទូលព្រះស្រឡាញ់ព្រះបន្ទូលព្រះតម្កើងព្រះបន្ទូលព្រះតែតួអង្គព្រះក៏ព្រះម្ចាស់លើកព្រះបន្ទូលនេះខ្ពស់ជាងនាមព្រះអង្គដើម្បីឲ្យមនុស្សលោកបានយល់ដឹងថាព្រះបន្ទូលនេះគឺមានភាពខ្ពង់ខ្ពស់ណាស់សម្រាប់ជីវិតដែលយើងត្រូវការដូច្នេះអស់អ្នកដែលមើលងាយអស់អ្នកដែលបដិសេធព្រះបន្ទូលគឺយើងបដិសេធភាពបរិសុទ្ធសម្រាប់សេចក្តីត្រូវការដ៏វិសេសដែលជីវិតត្រូវការចាំបាច់ដូច្នេះបានជាដែលជឿព្រះម្ចាស់យល់មិនដល់ពីលក្ខណៈនេះដែលយើងមានការអានិតអាសូរដល់អ្នកដែលមិនព្រមទទួលព្រះបន្ទូលរបស់ផងព្រះអង្គបងប្អូនសោកស្ដាយយ៉ាងក្រៃលែងមិនត្រឹមតែប៉ុណ្ណោះបងប្អូនមានចិត្តអាណិតហើយក្តុកក្តួលជួនកាលសុខចិត្តអង្គុយហូរទឹកភ្នែកដើម្បីទទូចសូមអង្វរឲ្យព្រះធ្វើយ៉ាងណាបានប៉ះពាល់ដល់ជីវិតអ្នកនោះដែលគ្នាមិនអាចទទួលយកភាពបរិសុទ្ធនេះដែលមិនអាចយល់ពីព្រះបន្ទូលរបស់ផងព្រះអង្គដែលគិតថាជាពាក្យធម្មតាដែលមនុស្សលោកសរសេរប៉ុន្តែសេចក្តីពិតគឺព្រះបានសម្ដែងចេញពីតួអង្គព្រះម្ចាស់ផ្ទាល់ថាគ្រប់ទាំងព្រះបន្ទូលសុទ្ធតែបរិសុទ្ធទាំងអស់ព្រះបន្ទូលព្រះ
មានន័យណាស់សម្រាប់ជីវិតនៅពេលដែលយើងត្រូវការបងប្អូនឲ្យច្រើនណាស់គ្រប់សពទាំងអស់ដែលជីវិតយើងត្រូវទទួលតាមព្រះបន្ទូលនេះបើសិនជាយើងគិតឲ្យពិចារណាយើងរៀនពីព្រះបន្ទូលព្រះដើម្បីឲ្យបងប្អូនបានយល់យើងស្គាល់ឲ្យពីដំណើរជីវិតដែលយើងរស់ចាប់តាំងពីក្មេងរហូតដល់យើងដឹងក្តីរហូតដល់វ័យដែលយើងរស់នៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍នេះយើងគិតមើលថាតើខួរក្បាលគំនិតរបស់យើងបានជួបប្រទះរឿងរ៉ាវយ៉ាងដូចម្តេចខ្លះគឺច្រើនណាស់សពគ្រប់គឺថាគ្រប់សពទាំងអស់ដែលយើងបានជួបប្រទះដូច្នោះព្រះបន្ទូលនៃព្រះចង់សំដែងចេញពីភាពបរិសុទ្ធនេះក៏មានច្រើនយ៉ាងដែលមនុស្សលោកត្រូវទទួលក្នុងការដែលយើងលឺហើយរៀនព្រះបន្ទូលរបស់ផងព្រះម្ចាស់គ្រប់ទាំងព្រះបន្ទូលសុទ្ធតែបរិសុទ្ធបរិសុទ្ធបើយើងបកប្រែន័យឲ្យចំគឺផុតលេខគ្មានលេខអ្វីយកទៅដាក់បានយើងគិតថាលេខ1វាពិសេសវាល្អណាស់ប៉ុន្តែបរិសុទ្ធវាលឺលេខ1ទៅទៀតរហូតដល់គ្មានលេខដាក់គឺវិសេសវិសាលគឺឥតខ្ចោះគ្មានស្នាមស្លាកស្នាមសោះឡើយបើសិនជាពួរបើយើងនិយាយពីពួរសម្បល់គឺគ្មានស្លាកស្នាមទេគឺថាសុទ្ធតែម្ដងគ្មានអ្វីទៅប៉ះឬក៏ប្រឡាក់ឡើយគឺល្អឥតខ្ចោះដូច្នោះអ្នកដែលជឿព្រះបានទទួលព្រះបន្ទូលព្រះគឺវិសេសណាស់សម្រាប់ជីវិតតែយើងអត់ដឹងយើងអត់ចាប់អារម្មណ៍ពីព្រោះយើងមិនបានជួបជាមួយនឹងព្រះបន្ទូលព្រះពីព្រោះយើងរៀនទៅវាមិនចំមកកន្លែងដែលប្រាប់ថាបរិសុទ្ធយើងគិតថាអូដូចធម្មតាធម្មតាដល់អ្នកមិនជឿគេថាមកទៀតអូទៅជាមួយនឹងគេបដោយពីព្រោះយើងអត់បានចំកន្លែងដែលព្រះបើកសំដែងឡើងដូច្នេះថ្ងៃនេះបងប្អូនណាព្រះស្រឡាញ់បងប្អូនបានជាព្រះអម្ចាស់កន្ត្រាក់អារម្មណ៍ឲ្យយើងដឹងថាព្រះបន្ទូលព្រះសុទ្ធតែបរិសុទ្ធជួយបងប្អូនស្រឡាញ់ជួយបងប្អូនកោតខ្លាចជួយបងប្អូនគោរពហើយលើកតម្កើងពីព្រោះបើយើងស្រឡាញ់ភាពបរិសុទ្ធយើងរៀនព្រះបន្ទូលយើងចាំដូចម្តេចគឺយើងទៅភាពបរិសុទ្ធនោះឯងដូច្នេះកុំអោយឆ្ងល់ពីជីវិតដែលយើងជឿព្រះយើងនឹងបានទៅជាបរិសុទ្ធពីព្រោះជាសេចក្តីសន្យាដែលព្រះបានសន្យាថាអោយកូនព្រះបានក្លាយទៅជាអ្នកបរិសុទ្ធរបស់ផងព្រះអង្គបងប្អូននឹងត្រឡប់ទៅជាអ្នកបរិសុទ្ធជីវិតដែលបរិសុទ្ធនេះឯងដែលអាចចូលទៅក្នុងនគរព្រះបានបើមិនអញ្ចឹងទេមិនអាចទៅបានទេពីព្រោះនគរព្រះជាកន្លែងដែលបរិសុទ្ធដូច្នេះបងប្អូនវឹកហាត់រាល់ថ្ងៃនៅក្នុងជីវិតដែលយើងរស់នៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍នេះមែនទេបងប្អូនកុំលះបង់គ្រប់យ៉ាងពីព្រោះព្រះបន្ទូលព្រះបង្ហាញប្រាប់ឲ្យយើងឈ្មោះទៅភាពបរិសុទ្ធពីព្រោះមានតម្លៃសម្រាប់ជីវិតខ្ញុំជួយកម្លាំងចិត្តគួរតែស្រឡាញ់ជីជាងមាសជីជាងប្រាក់ដែលមាននៅលើលោកីនេះពីព្រោះព្រះបន្ទូលព្រះបរិសុទ្ធប្រវៃបានជាព្រះបន្ទូលព្រះបរិសុទ្ធនៅក្នុងគម្ពីរសញ្ញាចាស់បងប្អូនដឹងហើយលោកហរ៉ាអេសាយបានលើទេវតានៃព្រះបានពោលថាបរិសុទ្ធបរិសុទ្ធដូច្នេះអង្គព្រះដែលយើងគោរពថ្វាយបង្គំគឺបរិសុទ្ធ
ព្រះបន្ទូលបរិសុទ្ធផ្លូវព្រះអង្គបរិសុទ្ធគ្រប់លក្ខល្អមែនទែនសម្រាប់ជីវិតដែលមនុស្សប៉ងចង់បានលក្ខណៈនេះជាការប្រសើរក្នុងការដែលយើងរស់នៅក្រុមគ្រួសារកូនចៅដល់ញាតិមិត្តដល់មិត្តសម្លាញ់ចិត្តឆ្ងាយដែលឃើញពីសក្តីវិសេសជាជាងភាពល្អដែលមនុស្សលោកខំប្រព្រឹត្តនៅលើលោកីយ៍នេះគ្រប់សាសនានិយាយបានត្រឹមតែល្អទេបងប្អូនធ្វើល្អធ្វើល្អធ្វើល្អនៅក្នុងព្រះគ្រប់លក្ខបរិសុទ្ធលើសពីសក្តីល្អដែលយើងអាចឈានទៅខាងលើបានបើយើងមិនផុតពីសក្តីល្អនេះទេយើងមិនអាចទៅខាងលើបានឡើយបងប្អូនត្រូវតែឆ្លងឲ្យផុតពីសក្តីល្អទើបយើងជួបនៅកន្លែងដែលយើងប៉ងជាមួយនឹងព្រះពីព្រោះគម្ពីរទំនប់ដំកើងជំពូក119ខ140បាននិយាយថាព្រះបន្ទូលទ្រង់ត្រូវសំរងយ៉ាងបរិសុទ្ធជាទីបំផុតហើយហេតុនោះបានជាអ្នកបំរើទ្រង់ក៏ស្រឡាញ់បងប្អូនហើយព្រះអង្គម្ចាស់មិនមែនគ្រាន់តែបរិសុទ្ធទេព្រះអង្គម្ចាស់សំរងគឺចម្រាញ់អស់ពីប្រហាតីព្រះអង្គម្ចាស់ដើម្បីឲ្យភាពបរិសុទ្ធនេះគឺនៅឋិតថេររហូតទ្រង់ការពារព្រះបន្ទូលព្រះអង្គម្ចាស់ឲ្យបរិសុទ្ធយ៉ាងស្អាតជាទីបំផុតហេតុនោះហើយបានជាអ្នកបំរើទ្រង់ក៏ស្រឡាញ់ដូច្នេះបងប្អូនហើយអ្នកណាជាអ្នកបំរើព្រះគឺអ្នកដែលស្ដាប់អ្នកដែលឮអ្នកដែលរៀនព្រះបន្ទូលព្រះម្ចាស់ស្រឡាញ់ព្រះបន្ទូលព្រះអត់ដឹងខ្លួនទេយើងស្រឡាញ់ព្រះអង្គអត់ដឹងថាហេតុអ្វីបានជាខ្ញុំស្រឡាញ់ព្រះថ្ងៃនេះព្រះបន្ទូលព្រះបានបើកសម្ដែងឲ្យបងប្អូនហេតុអ្វីបានជាបងប្អូនស្រឡាញ់ព្រះពីព្រោះព្រះបន្ទូលព្រះបរិសុទ្ធបរិសុទ្ធដែលព្រះបានសំរងសម្រាប់ដល់ព្រលឹងមនុស្សបងប្អូនកុំឲ្យឆ្ងល់ខ្លួនឯងហេតុអ្វីបានជាខ្ញុំចង់ស្ដាប់ព្រះបន្ទូលព្រះហេតុអ្វីបានជាខ្ញុំចង់រៀនព្រះបន្ទូលព្រះបរិសុទ្ធបរិសុទ្ធដល់ជីវិតយើងគឺវិសេសណាស់ដែលវិញ្ញាណបានស្រេកដង្ហក់រោគសេចក្តីបរិសុទ្ធនៃព្រះបងប្អូនមករោគព្រះគឺបងប្អូនចង់បានភាពបរិសុទ្ធនេះដែលធ្វើឲ្យយើងឈ្នះនៅអំណាចអាក្រក់អំណាចអាក្រក់ខ្លាចភាពបរិសុទ្ធនៃព្រះក្រំតែលឺនាមព្រះអង្គរត់ចេញពុនបាត់ហើយបងប្អូនហើយពីព្រោះព្រះអង្គបរិសុទ្ធដូច្នេះព្រះបន្ទូលព្រះកាន់តែមានប្រជេសដាទៀតចឹងហើយបានជាពេលដែលព្រះបានដេញវិញ្ញាណអាក្រក់វិញ្ញាណសាតាំងនេះគឺព្រះម្ចាស់ប្រើព្រះបន្ទូលព្រោះព្រះបន្ទូលបរិសុទ្ធវាខ្លាចភាពបរិសុទ្ធនៃព្រះគឺរត់ចេញពីព្រោះវាស្មោកគ្រោវាមិនអាចនៅជាមួយនឹងភាពបរិសុទ្ធនៃព្រះបានឡើយដូច្នេះពិសេសណាស់បងប្អូនដែលមានព្រះបន្ទូលព្រះអំណាចអាក្រក់គ្មានអំណាចលើបងប្អូនទេពីព្រោះភាពបរិសុទ្ធនៃព្រះព្រះនឹងដេញវាចេញមិនឲ្យមកប៉ះពាល់នៅភាពបរិសុទ្ធរបស់ផងព្រះម្ចាស់នៅលើកូនព្រះម្ចាស់ដែលមានព្រះបន្ទូលដ៏ពិតដែលយើងបានទទួលពីព្រះអង្គក្នុងការដែលយើងបានរៀនជញ្ជឹងគិតឲ្យពិចារណាយើងដឹងថាព្រះទ្រង់បានយកព្រះទ័យទុកដាក់ធំប៉ុណ្ណាទេដើម្បីឲ្យគ្រប់ទាំងព្រះបន្ទូលនេះបានបរិសុទ្ធមែនទេបងប្អូនហើយព្រះអង្គម្ចាស់ចម្រាញ់អស់ពីប្រហាតីរបស់ផងព្រះអង្គមុននឹងព្រះម្ចាស់មានព្រះបន្ទូលមកដើម្បីឲ្យព្រះបន្ទូលនោះបានបរិសុទ្ធព្រះអង្គម្ចាស់ប្រុងប្រយ័ត្នមែនទែន
ពីព្រោះព្រះបន្ទូលនេះមានន័យមានតម្លៃណាស់សម្រាប់ដល់ជីវិតមនុស្សមិនមានន័យតែមួយមុខសម្រាប់ជួយយើងឲ្យឈ្នះអំណាចអាក្រក់នោះទេគឺសពគ្រប់ដែលជីវិតត្រូវការដែលព្រះបន្ទូលនឹងបើកសម្ដែងចេញច្រើនណាស់ដែលយើងរៀនដែលយើងមិនទាន់ជួបដែលយើងមិនទាន់ប្រទះដែលព្រះម្ចាស់នឹងបង្ហាញឲ្យយើងឃើញកាន់តែពេញចិត្តថែមទៀតនេះជាចំណែកមួយដែលយើងបានលឺនៅថ្ងៃនេះប៉ុន្តែមានច្រើនដែលព្រះម្ចាស់នឹងសម្ដែងចេញដោយហេតុនេះហើយបានជាអ្នកបម្រើព្រះចេះតែស្រឡាញ់ព្រះបន្ទូលព្រះជារៀងរាល់ថ្ងៃហើយចង់លឺព្រះបន្ទូលព្រះជារៀងរាល់ថ្ងៃសម្រាប់ជាជំនួយដល់ជីវិតដូច្នេះបងប្អូនកុំឲ្យឆ្ងល់ក៏កុំឲ្យខឹងជាមួយនឹងអ្នកដែលមិនជឿបានយកពាក្យនេះមកថាឲ្យបងប្អូនមែនទេជួនកាលយើងតូចចិត្តយើងអន់ចិត្តពីព្រោះអ្នកមិនជឿគេមិនដែលថាតិចតិចមកយើងទេបើយើងថាតិចយើងអត់ខឹងទេដូច្នេះគេថាខ្លាំងខ្លាំងគេថាអ្នកជឿព្រះអូគេបរិសុទ្ធឲ្យគេថាចុះបងប្អូនណាបើយើងបរិសុទ្ធយើងខ្លាចអីឲ្យគេថាចុះកុំឲ្យអន់ចិត្តកុំឲ្យតូចចិត្តនឹងពាក្យដែលគេថាជួនកាលគេថាទៀតឲ្យជឿព្រះគេទៅឋានសួគ៌អាមែនទៅឋានសួគ៌ដោយពាក្យតែឯងថាគឺពិតប្រាកដដូច្នេះខ្ញុំមិនដឹងថាអ្នកណាជាអ្នកជំរុញឲ្យអ្នកឯងនិយាយដូចពាក្យដូចនោះទេប៉ុន្តែនោះជាការពេតបើខ្ញុំបរិសុទ្ធគឺខ្ញុំប្រកាសជាបានទៅឋានសួគ៌បើខ្ញុំមានសេចក្តីគ្រប់លក្ខនៃព្រះនៅក្នុងចិត្តគឺខ្ញុំប្រកាសជាកូនព្រះដ៏ពេតដូច្នេះការទាំងអស់នេះបើគេចំអកមកយើងកុំឲ្យអន់ចិត្តកុំឲ្យទៅចិត្តកុំឲ្យខឹងអរគុណដល់ព្រះដែលព្រះបណ្ដាលឲ្យគេបាននិយាយពាក្យដូចនោះសូមឲ្យព្រះបានប្រទានពរដល់អ្នកវិញដែលគេអត់ដឹងថាគេទៅជាយ៉ាងណាតែគេដឹងគេស្គាល់ថាយើងបានទៅកន្លែងដ៏វិសេសជាមួយនឹងព្រះដែលទ្រង់បានរៀបចំបំរុងទុកបទកំពីបានបន្តទៀតនៅក្នុងវគ្គក្រោយដែលបាននិយាយថាទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់បងប្អូនឃើញព្រះបន្ទូលបានបញ្ចេញមួយចំណែកទៀតគ្រប់លក្ខបរិសុទ្ធជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់តើយើងពឹងជ្រកក្នុងព្រះអង្គដែរឬទេបើយើងពឹងជ្រកក្នុងព្រះអង្គជាខែលគឺការពារព្រះការពារយើងតែបងប្អូនរត់ទៅរកព្រះអង្គគឺព្រះម្ចាស់ទ្រង់ការពារខែលគឺការពារគ្រោះថ្នាក់គ្រប់យ៉ាងដែលនឹងត្រូវមកប៉ះពាល់ដល់ជីវិតដែលយើងរស់ជាប្រចាំថ្ងៃនៅក្នុងលោកីយ៍សប្ដាហ៍នេះព្រះបន្ទូលព្រះបានការពារដើម្បីកុំឲ្យសេចក្តីអាក្រក់អំណាចអាក្រក់ប៉ះពាល់យើងដូចពីគ្រាមុនមែនទេបងប្អូនហើយការដែលយើងមិនទាន់ចម្រើនមិនទាន់លូតលាស់នៅក្នុងព្រះបន្ទូលព្រះសេចក្តីអាក្រក់ប៉ះពាល់រេរាំងកាក់ខាំងជីវិតយើងច្រើនគ្រប់គ្រាដែលយើងមានបំណងមករកព្រះប៉ុន្តែដោយព្រោះសេចក្តីរីកចម្រើនដោយព្រោះភាពបរិសុទ្ធនៃព្រះភាពគ្រប់លក្ខបានចម្រើននៅក្នុងចិត្តរបស់យើងយើងឃើញថាសេចក្តីអាក្រក់បានថយអំណាចដោយសារព្រះជួយឲ្យយើងមានព្រះចេស្តាពីព្រះអង្គដ
ែលយើងអាចឈ្នះអំណាចអាក្រក់នោះជាជាងគ្រាមុនជីវិតយើងឈ្ពោះទៅក្នុងផ្លូវគ្រប់លក្ខរបស់ផងព្រះអង្គដែលយើងមានព្រះបន្ទូលព្រះគម្ពីរទំនុកបំកើងជំពូក91ខ4បាននិយាយថាទ្រង់នឹងក្រុងឯងដោយស្លាប់ទ្រង់ហើយឯងនឹងជ្រោកនៅក្រោមចំឯងស្លាប់របស់ទ្រង់សេចក្តីពិតរបស់ទ្រង់ជាខែលហើយជាអាវក្រោះនេះហើយពាក្យដែលថាខែលគឺព្រះម្ចាស់ទ្រង់ការពារទ្រង់យករូបភាពរូបភាពជាស្លាប់ដែលក្រោបដែលក្រោបឲ្យការពារអស់អ្នកដែលពឹងជ្រោកចំពោះព្រះអង្គគឺមានព្រះម្ចាស់ជាអ្នកការពារឲ្យយើងរួចផុតពីគ្រោះថ្នាក់បញ្ហាផ្សេងៗដែលមាននៅលើលោកសពថ្ងៃនេះកាន់តែធ្វើឲ្យយើងដឹងថាព្រះបន្ទូលពិតជាការពារដល់ជីវិតយើងពិតប្រាកដមែនជាខែលហើយជាអាវក្រោះនៅក្នុងគម្ពីរអេពីសូបានសម្ដែងចេញថាសេចក្តីជំនឿជាខែលដែលអាចរំលត់ព្រួយនៃមេឃកំណាចបានមែននេះបងប្អូនហើយធំណាស់កន្លែងនេះណាដែលបងប្អូនបានជឿចំពោះព្រះអង្គបងប្អូនដែលមានព្រះបន្ទូលគ្រប់លក្ខនៅក្នុងចិត្តមានភាពបរិសុទ្ធនៃព្រះអង្គម្ចាស់បានគង់នៅក្នុងចិត្តរបស់ផងយើងគំនិតយើងបានផ្លាស់ប្រែពេលនោះព្រួយនៃមេឃកំណាចនឹងត្រូវបរាជ័យដោយសារសេចក្តីជំនឿដែលជាខែលជួយបិទបាំងការពារគេធ្វើឲ្យបងប្អូនឈឺចាប់ណាស់ពេលដែលបងប្អូនមករកព្រះពេលដែលបងប្អូននិយាយព្រះបន្ទូលព្រះគេដុកដង់គេមើលងាយគេប្រមាថប៉ុន្តែបងប្អូនរំលត់ព្រួយនៃមេកំណាចនោះដោយសារព្រះបន្ទូលនៃព្រះដែលមាននៅក្នុងចិត្តនៅក្នុងគំនិតនៅក្នុងវិញ្ញាណរបស់បងប្អូនតាំងតាំងដោយអំណាចព្រះជេស្តាព្រះបានជួយគ្រប់បាំងយើងកុំឲ្យព្រួយនៃមេកំណាចមានព្រះជេស្តាលើអញ្ចឹងហើយបានជាបងប្អូនដែលរោគព្រះអង្គគឺបងប្អូនតតាំងគ្រប់យ៉ាងបងប្អូនឈ្នះដោយសារអ្វីដោយសារព្រះអង្គជាខែលព្រះការពារឲ្យបងប្អូនអាចមានសិទ្ធិមកជួបនឹងព្រះអង្គបានមករៀនពីព្រះអង្គបានក្នុងគម្ពីរអេពីសូតបានបើកសម្ដែងនៅក្នុងលក្ខណៈនេះហើយគឺបានបន្តពាក្យមួយទៀតថាជាអាវក្រោះអាវក្រោះនេះគឺជាកលៈទេសៈមួយដែលសំខាន់នៅក្នុងការដែលប្រយុទ្ធតតាំងជាពិសេសគឺនៅក្នុងសមរភូមិពួកទាហានដែលច្បាំងច្រើនតែពាក់អាវក្រោះដើម្បីការពារនៅគ្រប់រំសេវដើម្បីកុំឲ្យមានការប៉ះពាល់នៅក្នុងការដែលប្រយុទ្ធគ្នាដល់រូបកាយដែលខ្លួនកំពុងតែប្រយុទ្ធនោះគឺជួយការពារដូច្នេះហើយពាក្យអាវក្រោះនៅក្នុងកន្លែងដែលព្រះបន្ទូលបានបើកសម្ដែងនេះគឺព្រះម្ចាស់ចង់បង្ហាញថានៅពេលណាដែលយើងមានឧបសគ្គខ្លាំងមែនទែនដែលអំណាចអាក្រក់ចង់បំផ្លាញយើងមែនទែនគឺព្រះបន្ទូលព្រះអង្គម្ចាស់បានគ្របដណ្ដប់នៅលើជីវិតយើងព្រះអង្គម្ចាស់ជួយការពារជំនួសដែលយើងទាំងអស់គ្នាបានពឹងនៅសេចក្តីពិតរបស់ផងព្រះអង្គយើងមិនតតាំងដោយចំណេះរបស់យើងហើយយើងក៏មិនតតាំងដោយប្រាជ្ញាដែលយើងមាននៅក្នុងលោកីយ៍នេះទេគឺយើងពឹងនៅក្នុងព្រះបន្ទូលព្រះដែលធ្វើឲ្យចិត្តយើងបានស្ងប់ដែលធ្វើឲ្យចិត្តយើងមានចំណេះប្រាជ្ញាពីព្រះអង្គដែលទ្រង់ជួយការពារហើយទ្រង់ជួយតតាំងជំនួសយើងថែមទៀតដូច្នេះហើយបានសេចក្តីថាបើបងប្អូនមានព្រះបន្ទូលដើរតាមផ្លូវដ៏គ្រប់លក្ខណ៍
ភាពបរិសុទ្ធនៃព្រះនៅក្នុងជីវិតបងប្អូនគឺព្រះម្ចាស់នឹងធ្វើអ្វីទៀតទ្រង់ការពារជីវិតអ្នកថែមទាំងផ្ដល់ព្រះគុណព្រមទាំងកិត្តិយសនិងមិនសំចៃទុករបស់ល្អអ្វីដល់ពួកអ្នកដែលដើរដោយទៀងត្រង់ឡើយបងប្អូនហើយបងប្អូននឹងជួបនៅព្រះគុណព្រះកិត្តិយសព្រះម្ចាស់នឹងលើកកូនព្រះអង្គឡើងហើយព្រះម្ចាស់អត់សំចៃរបស់ល្អអ្វីដល់ពួកអ្នកដែលដើរដោយទៀងត្រង់ឡើយទ្រង់មិនសំចៃអ្វីទេគឺទ្រង់បានឲ្យដល់ជីវិតបងប្អូននៅរបស់ល្អសម្រាប់ជីវិតដែលទ្រង់ឃើញថានេះជាសេចក្តីល្អទ្រង់នឹងបង្អើទ្រង់នឹងចាក់ឲ្យដល់ជីវិតបងប្អូនដែលបងប្អូនអាចមានសិទ្ធនឹងធ្វើតទៅថែមទៀតដោយព្រោះសេចក្តីល្អដែលព្រះបានប្រទានឲ្យសូមព្រះម្ចាស់ប្រទានពរ